បាទគឺថាឥឡូវហ្នឹងយើងពងនៅខោមដើមស្វាយចន្ទីដីយើងបងប្អូនផ្លែគេពណ៌ស្អាតណាល្អគួរឲ្យគួរឲ្យចង់គេហៅថាទទួលទានវាប៉ុន្តែហ្នឹងអត់លមាស់ទេអាផលខ្ញុំដាំនេះច្រើនណាបងប្អូនផ្លែប៉ុន្តែច្រើនហ្នឹងអាខ្លះវាវាទុំអាខ្លះទៅវាទឹកតក្រហមខ្ញុំអត់តាន់បេះអត់អត់តាន់បេះហ្នឹងក្មេងៗមកបេះមុនយើងទៀតលើហើយហើយយើងទុកឲ្យវាទុំដើម្បីយកគ្រាប់វាបដោះដាក់ដាំនឹងក្រោយដើម្បីឲ្យវាបានមលុបបងប្អូននេះដើមវាខ្ញុំកាប់អស់ហើយមែកវាក៏ប៉ិតធំសាខាជាងហ្នឹងខ្ញុំកាប់ឲ្យស្លាស់ហើយនេះខ្ញុំអាតំដាច់ថ្មល់ថ្មល់នេះអាមែកវាអស់ហើយតាមានតែមួយមែកនេះខ្ញុំជុកឡើងលើហ្នឹងឥឡូវផ្លែនោះផ្លែដល់កបងប្អូនអើយផ្លែនេះផ្លែងាកទៅខាងណាឃើញផ្លែវាហ្នឹងហ្នឹងផ្លែឡើងក្រហមពេញដើមស្អាតហ្នឹងបងឃើញផ្លែវាគួរឲ្យអូមកនេះគេគេតាក់ខ្វាប់ឲ្យខ្យល់បាក់មកតាក់ខ្វាប់មកកោងនេះស្អាតស្អាតပါគេពើញពណ៌វាគួរឲ្យចង់ប៉ុន្តែនេះហូបអត់មានលមាស់បងប្អូនចឹងហើយបានគេដល់នេះផាញ៉ាំនឹងវាអត់សល់ផាញ៉ាំនឹងគឺគេបេះហូបថាអត់លមាស់ទេអត់មានជ័រកាត់ហ្នឹងទៅថៃវាបាទនេះមុខផ្ទះខ្ញុំបងប្អូនខ្ញុំដាក់គៀនផ្ទះមុខផ្ទះលេងឲ្យមកលុបខន់អង្គុយលេងខ្ញុំដាក់ក្តារអង្គុយលេងមួយហើយទស្សនភាពពេលថ្ងៃអូយក្តៅបងប្អូនអើយម៉ោង2:10ជាងមេឃពងបើកថ្ងៃចេះហ្មងហើយខ្ញុំអស់ចិត្តខ្ញុំចិត្តទៅនៅថតឲ្យវាល្អអើយល្អឯងធំបានអួតគេតិចទៅពណ៌វាស្អាតអូនពណ៌វាស្អាតហ្មង។